សូមជម្រាបសួរលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នានេះជាការបង្ហាញពីរបៀបគូផ្គងរូបភាពជាមួយនឹងពាក្យនៅក្នុងថ្នាលបឋម PLP ថ្មីចឹងចូលមកដល់ផ្ទាំងយើងទាំងអស់គ្នានឹងឃើញថ្នាក់ទី1ដល់ថ្នាក់ទី6អញ្ចឹងនាងខ្ញុំនឹងឧទាហរណ៍ជ្រើសរើសថ្នាក់ទី1ភាសាខ្មែរចឹងយើងនឹងឃើញមេរៀនជាច្រើននាងខ្ញុំនឹងជ្រើសយកមេរៀនទី5កបូកាបន្ទាប់មកនាងខ្ញុំនឹងជ្រើសរើសការអនុវត្តគូផ្គងរូបភាពជាមួយនឹងពាក្យនៅពេលដែលមានផ្ទាំងអនុវត្តនឹងហើយសូមយើងធ្វើការអនុវត្តតើរូបភាពនេះជាអ្វីដើម្បីស្ដាប់ការណែនាំនិងដើម្បីស្ដាប់សំឡេងសូមចុចលើប៊ូតុងសំឡេង ក ចានៅពេលដែលស្ដាប់បានហើយយើងក៏លេចមើលមានពាក្យអ្វីខ្លះកេះកៃកាកោះសូមស្ដាប់ម្ដងទៀត ក ចាបានលើពាក្យថាកអញ្ចឹងនេះខ្ញុំនឹងជ្រើសរើសពាក្យកបន្ទាប់មកចុចពាក្យថាបន្ទាប់ដើម្បីទៅកាន់សំណួរបន្ទាប់ទៀតតើរូបភាពនេះជាអ្វី កៃ កីកីអញ្ចឹងនាងខ្ញុំនឹងជ្រើសរើសពាក្យថាកីចុចពាក្យបន្ទាប់ដើម្បីទៅកាន់សំណួរបន្ទាប់ទៀតចាអញ្ចឹងសូមអរគុណដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់ដែលបានទស្សនាវីដេអូនេះសូមអរគុណ។